តាសត់ភ្នំស្រង់អះអាងថាខ្លួនជាព្រះបាទធម្មកនឹងចង់ឲ្យប្រទេសរីចម្រើនតតែទទួលខ្លួនជាស្ដេចបងប្អូនប្រកាសជាបានជ្រាមនៅមួយរយៈចុងក្រោយនេះគឺបារមីចេញមកច្រើនមានទាំងបារមីគ្រប់ទិសទីទាំងអស់ហើយបារមីចេញមកច្រើននេះស្របពេលដែលសេដ្ឋកិច្ចជាតិកំពុងតែធ្លាក់ចុះនៅក្នុងករណីបារមីចេញមកច្រើនគេឃើញបរមម្នាក់ដែលអះអាងថាខ្លួនឯងជាព្រះបាទធម្មក ដែលមានពុកមាត់ច្រមុំនិងសក់មិនដែលកាត់និងមិនដែលកក់សបូសំបីតែម្ដងនៅក្នុងនោះផងដែរបរិយដែលអាអាងថាខ្លួនជាប្របាទធម្មកនេះដោយលើកឡើងថាបើចង់ឲ្យប្រទេសជាតិមានការរីកចម្រើនតតែទទួលខ្លួនជាស្ដេចហើយគ្រប់មន្ត្រីតូចធំទាំងអស់តតែទទួលខ្លួនជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបរិយដែលអាអាងថាខ្លួនជាប្របាទធម្មក ត្រូវបានគេស្គាល់ថាគឺជាអតីតតាសត់គឺនៅភ្នំស្រង់ហើយមិនត្រឹមតែប៉ុណ្ណោះដែលអួតអាងនៅលើបណ្ដាញទំនាក់ទំនងសង្គមថាពេលដែលខ្លួនឡើងប្រក់ដំបូលផ្ទះកំពស់10ម៉ែត្រធ្លាក់មកវិញគឺនៅឈរហើយបាននិយាយអំពីឡានដែលមករកបុកខ្លួនវិញគ្រាន់តែធ្វើសល់តែបន្តិចគឺត្រឡប់ក្បាលថយក្រោយ5ជុំការលើកឡើងរបស់បរិយខាងលើ បែបលក្ខណៈអួតអាងនេះបានបង្កឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនយល់ឃើញថាគឺជាការបោកប្រាស់បងប្អូនដឹងហើយថាសង្គមយើងនៅពេលបច្ចុប្បន្នគឺជំនឿមិនមានការហាមឃាត់ទេប៉ុន្តែមុននឹងបងប្អូនជឿគឺជឿដោយការត្រិះរិះពិចារណាជឿដោយប្រកបដោយវិចារណញ្ញាណនិងជឿដោយការយល់ដោយត្រូវគឺកុំមេត្តាគ្រាន់តែឮគេអួត ក៏នាំគ្នាជឿវាគឺជាមូលហេតុមិនត្រឹមត្រូវយ៉ាងណាមិញមុននឹងឈានទៅដល់នៃការបរិយាយបន្ថែមយើងមកស្ដាប់លោកដែលអះអាងថាជាប្របាទធម្មកទាំងអស់គ្នាដើម្បីឲ្យបងប្អូនពិចារណាតាមការគួរ បងប្រុសគ្នាណាតាំងពីឡានបើកមកដល់លោកឪបើកមកផ្ដាច់ពលឹងមកដល់លោកឪបើកក្បាលទៅវិញវិលក្បាលខ្ញាល់ទៅវិញណាឃើញទេឃើញទេណាឡាននៅខាងប្រវត្តយើងហ្នឹងចៅបើកមកផ្ដាច់ពលឹងដល់គៀនក្បាលអាត្មាបើកក្បាលវិលខ្ញាល់ឡើងទៅវិញហើយអាត្មាឡើងប្រកទៅវល់គេកំពស់ពីទៅ10ម៉ែត្រមកដល់ធ្លាក់មកដល់ដីអាត្មាឈរធម្មតាតតែរាជវាំងអស់លោកមន្ត្រីទាំងអស់ទទួលថាអាត្មានឹងជាព្រះបាទធម្មក ជាស្ដេចជាតិមុនណាបើបើសិនជាអ្នកធំមិនទទួលឈរជាអាត្មាទេមិនអាចប្រទេសជាតិយើងមិនអាចរីកចម្រើនមិនអាចជួយដល់បងប្អូនប្រជាពលរដ្ឋរបស់យើងទេណាណាចឹងណាបាទនេះគឺជាការលើកឡើងរបស់បរិយខាងលើដែលអះអាងថាខ្លួនជាប្របាទធម្មកហើយការលើកឡើងនេះផងដែរបានរងនៅការរិះគន់យ៉ាងចាស់ដៃក្រោយពេលដែលខ្លួនរស់នៅតែក្នុងព្រៃសក់មិនដែលកាត់ពុកមាត់ច្រមុំហើយអះអាងថាខ្លួនឯងជាប្របាទធម្មក នឹងមិនត្រឹមតែប៉ុណ្ណោះបានលើកឡើងថែមទៀតថាទាំងបំពេញដោយបើសិនជាមិនទទួលខ្លួនជាស្ដេចអតីតជាតិនោះទេគឺប្រទេសជាតិមិនរីកចម្រើនជាដើមការលេចឡើងនៅរូបភាពថ្មីថ្មីនៃបារមីនេះបានបង្កឲ្យមានការរិះគន់និងសម្ដែងនៅការមិនពេញចិត្តជាបន្តបន្ទាប់នេះគឺជាទង្វើថ្មីមួយទៀត ដែលហៅថាជាទង្វើចេញមកដើម្បីបំពល់សង្គមតែម្ដងស្របនៅពេលបច្ចុប្បន្ននេះសូមមេត្តាបងប្អូនប្រជាពលរដ្ឋគាត់ពិចារណាមុននឹងជឿអ្វីមួយនៅក្នុងនោះផងដែរបរិយដែលអួតអាងនេះផងដែរនោះត្រូវបានគេស្គាល់យ៉ាងជាក់ច្បាស់នឹងអះអាងថាខ្លួនមកជួយប្រជាពលរដ្ឋទូទាំងនគរស្របនៅពេលបច្ចុប្បន្នដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike